តុលាការជាន់ជាទីមេត្រីនៅរសៀលថ្ងៃសុក្រទី12ខែសីហាឆ្នាំ2022អគតិនិយកដ្ឋានជំនាញបានធ្វើការប្រមានទៅដល់អ្នកលក់ប្រេងឥន្ធនៈណាដែលកេងបន្លំខ្វះលើខ្វះក្រោមនឹងរងការពីណីឬអាចឈានទៅដល់ការដាក់ទោសទណ្ឌបើសិនការពិនិត្យនឹងសពអង្គហេតុត្រូវបានរកឃើញអគតិនិយកដ្ឋានការពីអ្នកប្រោស្រ៍កិច្ចការប្រគួតប្រជែងនឹងបង្ក្រាបការកេងបន្លំហៅកថាកោបបោ បានអំពីមូលនិធិដល់មជ្ឈមណ្ឌលស្ថានីយ៍និងដេប៉ូប្រេងឥន្ធនៈសូមប្រកបអាជីវកម្មដោយសេចក្តីរឹកប៉ុន្តែប្រសិនបើមានការកេងបន្លំຂนาดរំវាស់រំវល់ឬខ្វះលើខ្វះក្រោមមុខជានឹងរងការពីនៃតាមច្បាប់ឬអាចឈានទៅដល់ការដាក់ទោសទណ្ឌ បន្តពីត្រួតពិនិត្យនិងស៊ើបអង្កេតរកឃើញទន្ទឹមនឹងការណែនាំនេះនៅរសៀលថ្ងៃទី12ខែសីហាឆ្នាំ2022អគ្គនាយកដ្ឋានការពីអ្នកប្រាស្រ័យកិច្ចការប្រកួតប្រជែងនិងខ្លែងបន្លំសហការជាមួយរដ្ឋបាលខេត្តកណ្ដាលក៏បានរៀបចំសិក្ខាសាលាផ្សព្វផ្សាយច្បាប់នៃការអនុវត្តច្បាប់នឹងបទបញ្ញត្តិពព្វពន្ធនិងការធ្វើធុរកិច្ចប្រេងឥន្ធនៈ ជូនដល់អាជីវករដែលជាម្ចាស់ស្ថានីយ៍និងដេប៉ូព្រេងឥន្ទនៈនៅទូទាំងខេត្តកណ្ដាលសេខាសលាននេះរៀបចំឡើងនៅសាលប្រជុំរបស់សាលខេត្តកណ្ដាលក្រោមអធិបតីភិបលោកផាន់អូនប្រតិភូរដ្ឋាភិបាលទទួលបន្ទុកនៃអគ្គនាយកនៃអគ្គនាយកដ្ឋានការពារអ្នកប្រាស្រ័យកិច្ចការប្រគួតប្រជែង និងបង្ក្រាបការក្លែងបន្លំនិងលបលុបដาราអភិបាលរងខេត្តគ ንዳ លនិងមានការចូលរួមពីដំណាងអัยការអមសាលាដំបងខេត្តដំណាងមន្ត្រីជុំវិញខេត្តរដ្ឋបាលស្រុកនិងពាណិជ្ជករដែលប្រកបអាជីវកម្មវិស័យប្រេងឥន្ធនៈក្នុងខេត្តគ ንዳ លជាច្រើនអ្នកគោលបំណងនៃការរៀបចំសិកាសាលានេះឡើងគឺដើម្បីបញ្ជ្រីបការយល់ដឹងផ្នែកច្បាប់សិទ្ធិអំណាចរបស់មន្ត្រីសពអង្គេតសិទ្ធិរបស់អ្នកប្រើប្រាស់និងកតាបកិច្ចរបស់ធុរកជន ល so, we'll ោកផានអូនបានអិដឹងថាសិក្ខាសាលាផ្សព្វផ្សាយនាថ្ងៃនេះគឺជាវេទិកាមួយដែលមានសារៈសំខាន់ដែលមិនត្រឹមតែផ្ដោតនៅការយល់ដឹងផ្នែកច្បាប់និងបົດបញ្ញត្តិពពន្ធពិសេសច្បាប់ស្តីពីកិច្ចការពាណិជ្ជអ្នកប្រើប្រាស់ប៉ុណ្ណោះទេនៅផ្ដល់ឱកាសឲ្យសមត្ថកិច្ចដែលជាអ្នកអនុវត្តច្បាប់និងទរិជនដែលជាអាចិវកប្រកបអាចិវកម្មក្នុងវិស័យព្រេងឥន្ធនៈផ្លាស់បំណុលយុបល់និងបတ်ពិសោតលើកឡើងអំពីបញ្ហាប្រឈមនិងសំណូមពរដើម្បីរួមគ្នា ដោះស្រ័យក្នុងគោលបំណងជំរុញនិងលើកកម្ពស់ការអនុវត្តច្បាប់ពិសេសច្បាប់ស្តីពីការកែពីអ្នកប្រើប្រាស់ប្រកបដោយប្រសិទ្ធភាពនិងប្រសិទ្ធផលសំដៅការពីផលប្រយោជន៍អ្នកប្រើប្រាស់លើកកម្ពស់ការប្រកួតប្រជែងប្រកបដោយសម្បថ្វាយនិងយន្តធ្ងន់ជំរុញឲ្យខឿនសេដ្ឋកិច្ចរីចម្រើនទៅមុខការអនុវត្តច្បាប់នេះប្រកបដោយប្រសិទ្ធភាពនិងជំរុញមានការកែពីដោយសិទ្ធិនិងផលប្រយោជន៍របស់អ្នកប្រើប្រាស់ បង្កើតបាននូវទំនប់ចិត្តរវិងអ្នកប្រាជ្ញនិងធរៈជនធ្វើឲ្យសង្គមមានសកលនិយកម្មព្រមទាំងមានការអភិវឌ្ឍសេដ្ឋកិច្ចប្រកបដោយនិរន្តរភាពលោកអក adem យុបានបន្តថាសម្រាប់វិស័យព្រេងឥន្ទនៈការធ្វើអាជីវកម្មប្រកបដោយសេចក្តីរឹកនិងមានការប្រគល់ប្រជែងប្រកបដោយយន្តធោះសមត្ថวะនិងចូលរួមចំណែកកាត់បន្ថយភិកករៃក្ររបស់ប្រជាពលរដ្ឋនិងរួមចំណែកជំរុញកំណើនសេដ្ឋកិច្ច ក្នុងសិកាសាលានេះផងដែរមន្ត្រីជំនាញអគ្គនាយកដ្ឋានកបបបានជម្រាបដល់អាជីវករដែលប្រកបអាជីវកម្មវិស័យព្រេងឥន្ទនៈអំពីនីតិវិធីនៃការត្រួតពិនិត្យនិងស៊ើបអង្កេតនីតិវិធីនៃការពីនៃអន្តរការលើអំពើល្មើសនិងច្បាប់ស្តីពីកិច្ចការបៀតអ្នកប្រាស្រ័យនិងមេត្រាមួយចំនួននៅក្នុងក្រមព្រំប្រទានផងដែរ សូមជំរាបថានេះជាលើកទី3ហើយដែលអគ្គនាយកឋានកបបក្រុមកិច្ចសហការពីគណៈអភិបាលខេត្តកណ្ដាលនិងដៃគូផ្សេងទៀតបានរៀបចំសិក្ខាសាលាបណ្ដោះបណ្ដាការយល់ដឹងអំពីច្បាប់និងប័ណ្ណបញ្ញត្តិពពាន់ជូនដល់ពាណិជ្ជករផលិតករអាជីវករនិងអង្គភាពពពាន់អគ្គនាយកឋានកបបសង្ឃឹមថាបន្ទាប់ពីសិក្ខាសាលានេះពួកគេនឹងបណ្ដោះបានលើការយល់ដឹងផ្នែកច្បាប់ ពិសេសច្បាប់ស្តីពីកិច្ចការពលអ្នកប្រើប្រាស់និងបົດបញ្ញត្តិពពន្ធដើម្បីរួមគ្នាគ្រប់នឹងអនុវត្តតាមគោលការណ៍សំខាន់ដែលត្រូវបានបញ្ញត្តិដោយច្បាប់សំដៅជំរុញឲ្យកម្ពុជាក្លាយជាប្រទេសនីតិរដ្ឋ